ជាបន្តទៅទៀតនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់កម្សាន្តជាមួយចម្រៀងចាប៉ីឆ្លងឆ្លើយក្រោមចំណងជើងថាធ្វើស្រែទាន់មេឃភ្លៀងច្រៀងដោយភិរមប្រាជ្ញឈួននិងសង្ហាណៃដូចតទៅភាពមុននឹងជំរាបលើកហាត់បង្គំអាយាគុណអង្គព្រះត្រៃរតនយធំនឹងទេពតារសាភពផែនដីមេដាបៃតានឹងគុណគ្រូលើកហាត់ទាំងគូបន្ទន់សេរិស័យយើងទាំងពីរយើងគុំញីសាមគ្គីបានពាក្យពិតពីបុរាណឥឡូវបានជួបនឹងនាយសង្ហាណៃប្រាជ្ញជួនខ្លួនខ្ញុំសុំសាកសួរជាការសំគួរជំរៀងយើងប្រចាំថ្ងៃដើម្បីនឹងកែច្នៃចែកជូនទៅតាមលទ្ធភាពនាយសង្ហាណៃនឹងប្រាជ្ញជួនខ្ញុំឥឡូវមើលអ្នកសួរបញ្ជាក់ត្រង់កន្លែងណាផ្លូវលោកផ្លូវធរបួតតម្រាអូយកង់កត្រៃមូកត្រៃផ្លូវធរផ្លូវលោកបត្រៃបីដកហក់មេប្រយោគម្នាក់ដឹងក្នុងលោកនាយសង្ហាណៃឬជាបុរាណភេសិតកាត់សួរខ្ញុំកុំសង្ស័យឥឡូវនាទីប្រាជ្ញជួនឲ្យសង្ហាណៃចាប់ផ្ដើមសម្ដីតទៅទៀតអាយេអាចែកជូនបងប្អូនសន្តានញាតិ ប្រាជ្ញជួនគង់ណៃប៉ោននៃបានជួបហើយចេញតែមានស្ងល់សុំឲ្យបងជួយមានយោបល់វិញ្ញាដោះស្រាយជូនញាតិប្រុសស្រីប្អូនស្ងល់ពីងសភាសិតសុំសួរបងទៀតហើយប្រប្រាំប្រៃសិតព្រោះខ្ញុំនៅក្មេងប្រាជ្ញាក៏ខ្លីរកគិតមិនយល់អ្វីបានជួបបងប្រាជ្ញយួនប្រាជ្ញាវ័យគង់សង្ហាណៃសុំឲ្យជួយស្រាយប្អូនស្ងល់ពាក្យសភាសិតថាដូច្នេះរឿងនេះសូមបងជួយគិតគូរសង្ហាណៃខ្ញុំសុំសួរសុំបងវិញ្ញាឲ្យច្បាស់សេចក្តីលោកនិយាយថាធ្វើស្រូវទាន់មានភ្លៀងបើស្រែកច្រៀងទាន់ចិត្តចង់សូមបងខន្តី ជាតិដោយស្មោះត្រង់ខំចង់ស្រីទន់ក្តៅចិត្តនេះជាពាក្យសុភាសិតដែលលោកចែងចងទុកយូរហើយនេះខ្ញុំគិតមិនយល់អីសោះឥឡូវបងប្រុសមានប្រាជ្ញល្បីធ្វើស្រូវទន់មានភ្លៀងនួងយ៉ាងម៉េចនៃស្រែកច្រៀងទន់ចិត្តចង់គួរឲ្យសង្ស័យថាបើមិនចង់ច្រៀងមិនកើតអីហេតុអ្វីសុភាសិតលោកថាអញ្ចឹងសាងជាតិទន់ស្មោះត្រង់ខំចង់ស្រីទន់ក្តៅចិត្តទាំង4វគ្គនេះសូមបងលំអិតទេវាញែកឲ្យទលាយញាតញោមតាយាយជ្រាបទាំងប្រុសស្រីដំបងសូមបងអត្ថបាយដោះស្រាយពីធ្វើស្រូវទាន់មានភ្លៀងសូមបងខន្តីប្អូនដាក់ហប់ហើយអ្នកទីជាបៃដើម្បីប្រគល់ឲ្យបងប្រាជួនអីអើបងឆ្លើយរឿងនេះជូនបងប្អូន សហានេះចេះចរចាស៊ូមកខ្ញុំបាទអញ្ចឹងបានជាអ្នកមានប្រពន្ធក៏មុំខ្ញុំឯនេះអត្តខាត់នៅរៀងខ្លួនឯខ្ញុំឯនេះបកស្រាយប្រពន្ធមិនម៉ាយទេប្រាឈួនឥឡូវហើយសំដីពីឲ្យប្អូនមីមេតាដូនវាជ្រាបសេចក្តីសង្ហាណៃនៅស្រុកកំពង់ត្រាចអង្គអាចមកសួរអ្នកកៃស្រុកត្រាំងឥឡូវអ្នកឲ្យខ្ញុំលំអិតពីបុរាណសុភាសិតអ្នកសួរខ្ញុំស្ដីបើចឹងពេលខ្លីទៅបៃសុំឆ្លើយជូនប្អូនបានណាឆ្លើយមកបងព្រោះខ្ញុំទោះកៃត្រូវមានផ្លូវអ្នកជួយបំពេញបើសិនជាសួរខ្ញុំឆ្លើយទៅវិញរួចទៅតាមភាសិតបុរាណធ្វើស្រែធ្វើស្រូវទន់ឲ្យមានភ្លៀងស្រែកជ័យច្រៀងទន់ចិត្តចង់សាទជាតិដោយស្មោះត្រង់ត្រង់នេះកៃអ្នកសួរតាមលំអានណាបាទភ្លាចង់ស្រីទន់នៃក្តៅចិត្តបុរាណភាសិតសួរមកបងបានហើយបើចឹងខ្ញុំមិនប្រាស់កៃប្រានឆ្លើយឲ្យបានពេលវេលាហើយមកបងស្ងល់ហាណៃយើងអ្នកជ្រៀងបើចិត្តមិនចង់ដូចជ្រៀងមិនបានដែរដូចប្រមាណអ្នកធ្វើស្រូវស្រែឲ្យបងអូតនេះជ័យមេបើគ្មានភ្លៀងគ្មានទឹកមុខជាខូចឲ្យផលធាត្រង់នេះគ្នាអ្នកដេញដោលមកឃ្លាត្រង់នឹងឲ្យខ្ញុំមិនមែននិយាយស្ដីចង់ស្រីទន់ក្តៅចិត្តបើចិត្តទៅចាក់យើងចង់មិនបានពាក្យថាក្តៅនឹងសង្ហាណៃហើយប្រុសប្រានស្ដាប់ឲ្យបានពេលវេលាក្តៅនឹងបានសេចក្តីថាស្រឡាញ់គេខំស្រឡាញ់អើយស្រឡាញ់ពាក្យតែក្តៅនឹងហើយប្រាប់ឲ្យចំហើយបើពាក្យទីព្រះលោកថាតណ្ហាអានោះក៏ក្តៅដែរណាក្តៅដែររាគៈក៏ក្តៅហើយចុះបើយើងមិនក្តៅអត់រាគៈចិត្តតិចកុំប្រាថ្នាធម្មជាតិស្រីធម្មតាគេមិនត្រូវការអ្នកអត់រាគៈណាមើលគាត់បើហើយនៅខុសហើយត្រូវនាយសង្ហាណៃបាទបើអ្នកសង្អីសៃសួរមួយឈួតឲ្យដោះខ្ញុំមិនឆ្លើយវែងឆ្ងាយបរិយាយប៉ុណ្ណឹងទៅចុះប្រុសគេហើយប្រុសបើត្រូវខុសសងសំដីអើយអីអើយអើខ្ញុំដាក់ហប់មុខឲ្យសង្ហាណៃ បានសំមកគង់សង្ហាអដ្ឋានរូបនិយាយមិនដឹងអដ្ឋានរូបបងបានថាគឺមិនខំទេប្រុសកៃប្រំប្រៃគេហៅទៅឆ្លើយបដោក៏ប៉ាន់ខ្ញុំចង់ឲ្យបងបញ្ជាក់មកវគ្គមកទៀតជូនញាតប្រំស្រីអត្ថានៅរូបគឺសន្តានបងប្អូនយល់ហើយនៃបត្ថាដែលរូបនំយ៉ាងម៉េចណីដែលបងមានប្រាជ្ញឆ្លៀសវៃបញ្ជាក់សាច់ក្តីមកសាទៀតធ្វើស្រូវទាន់មានភ្លៀងបើស្រែកច្រៀងទាន់ចិត្តចង់សាងជាតិទាន់ស្មោះត្រង់បើខំចង់ស្រីទាន់ឲ្យក្រៅចិត្តពាក្យពីមុនបងបានលំអិតសន្តានញាតអស់សង្ស័យឥឡូវចង់ដឹងបាត់ថាដែលរូបឲ្យបងបកស្រាយរាយសេចក្តីឲ្យបងប្អូនញោមញាតអ៊ំប្រោស្រីគង់សង្ហាណៃបានយល់ផងអីបងវាញៀចមកទៀតមកមើលបងអើអេអដ្ឋានរូបពាក្យបណ្ដោយអដ្ឋបតិរូបពាក្យបញ្ច្រាស់សង្ហាណៃចង់ដឹងណាស់ឲ្យខ្ញុំសាខ្ញុំសខ្ញុំសបតបសម្ដីឃ្លាខ្លីប្អូនសួរមកបកណាបាទយើងមកនេះមិនមែនទីប្រឡងឆ្លើយឆ្លងពីបុរាណភាសិតលោកស្ដីឧបមាបីដូចជាធ្វើស្រូវទាន់រដូវខែវស្សាអេនេះខ្ញុំប្រៀបធៀបឧបមាបីដូចជាបងប្អូនទាំងប្រុសស្រីអានឹងនេះតែមួយទេស្រែកច្រៀងយើងទាន់ចិត្តចង់បើគ្មានចំណង់ចំណូលអ្វីយើងធ្វើការនោះមិនបានដូចបំណងយើងអ្វីព្រោះយើងគ្មានចិត្តចង់បាទក៏ប៉ុន្តែវែកញែកមកសាទៅទៀតមានញាតិខ្លះតែបើចិត្តមិនចង់ក៏ត្រូវតែធ្វើអានឹងការងារមិនឥតអំពើត្រូវយើងប្រព្រឹត្តធ្វើការងារត្រូវផ្ដោតឆន្ទៈអានឹងគេធ្វើឲ្យយើងចង់ណាបាទសម្រួចសម្រេចទៅសម្រេចសពមុខវិជ្ជារៀនសូត្រអ្វីអ្វីហើយក៏ត្រូវគ្នាត្រូវផ្ដោតឆន្ទៈដល់ប្រពៃឆន្ទៈនឹងឲ្យជាខ្នាតពាក្យឥទ្ធិបាទក៏យកឆន្ទៈជាដើមដែរបាទតែឆន្ទៈយើងពេញលើស្រូវលើស្រែហើយយើងមើលមេឃមើលផ្កាយមើលរដូវបើសិនជាយើងឲ្យចំណងយើងកៃចង់បានស្រូវពេលដែលធ្លាក់ភ្លៀងហើយធ្វើទៅស្រូវអុយស្រីដាក់ស្រូវណាតសាបលើដីទួលបើសិនជាទឹកថ្ងៃជន់ហើយបើស្រាក់បើស្រន់ត្រូវអុយមើលជំរូវនឹងសាបស្ទូងណែបងឆ្លើយនេះឲ្យធូរទ្រូងឲ្យបងប្អូនមិនប្រែមិនព្រួលធ្វើស្រែដើមរដូវធ្វើជំរូវដល់កណ្ដាលធ្វើដីទួលបាទមើលទំនៀបបៃមើលទំនួលមើលទំនងហើយមើលមេឃមើលផ្កាយផងណៃអើយឥឡូវនេះសម័យគេវិទ្យាសាស្ត្រខ្លាំងរដូវឲ្យប្រាំងក៏គេធ្វើដែរបាទគេមិនបាច់មើលភ្លៀងមើលខែក៏ប៉ុន្តែរឿងហ្នឹងណាអង្គព្រះបរមគ្រូលោកបានស្ដីថាស្រូវដែលធំជាងគេក្នុងលោកគឺឲ្យ បានស្រូវក្នុងលោកីស្រះដែលធំជាងគេលើផែនដីគ្មានស្រះអ្វីជាងភ្លៀងទេ បាទ បើសិនជាគ្មានភ្លៀងស្រះនឹងក៏មិនអាចនៅបានយូរ បាទ បាទ សាងជាតិដោយស្មោះត្រង់ត្រូវគិតគូរតើចិត្តយើងវាចវេអូនណៃហើយមិនឃ្លាតយើងសាងជាតិមិនកើតទេបើសិនជាចិត្តវាចវេអានឹងគេហៅថាក្បត់ជាតិ បាទ ហើយបើយើងស្មោះត្រង់ព្រះអង្គលោកថាសាងជាតិនឹងវាល្អណាស់មិនចេះប្រទេសកៃផ្ដាស់មានអ៊ីនមានខ្មាស់នាយសង្ហាណៃចិត្តយើងមិនវាចមិនវាមិនតាក់មិនទាល់ចិត្តជាកុសលអំណត់ខន្តីសច្ចៈមេត្តាធម៌ទាំងបីយើងសាងជាតិយើងសាងទឹកដីបើចិត្តវាចវេដើរទៅលួចគោលួចក្របីដើរបំផ្លិចបំផ្លាញជនដទៃបានសេចក្តីថាយើងសាងជាតិឯណាបាទណាណា បាទ ដូច្នេះសុភាសិតនៃលំអិតដូចជានៃត្រង់អេណៃឲ្យតាមចិត្តដីចង់ដូច្នេះខ្ញុំជម្រាបយ៉ាងខ្លីពាក្យមួយទៀតពាក្យសើទេចង់ស្រីនោះទន់ក្តៅឲ្យចិត្តដូចខ្ញុំបានជម្រាបយ៉ាងខ្លីរាគៈក្តៅណាស់បើចិត្តយើងតិចយើងធ្វើមិនកើតអីដូច្នេះយើងកុំមិនខំយើងមើលភេទមើលភិនខ្ញុំសូមជម្រាបមិនឲ្យអ្នកជិនមិនឲ្យអ្នកណាយស្ដាប់ចបៃពាក្យថាយើងចង់បើឧបមាថាយើងចង់ស្រីពាក្យបុរាណលោកបានស្ដីថាយើងចង់3 4នាទីបានស្រីអីនឹងមិនកើតអីទេបើយើងងៃចង់យើងកុំដើរអួតប្រាប់អីគេកុំប្រកាសនាំឲ្យខកខានយើងគេមើលពូជបោមើលរឹកពីឲ្យថ្លៃធ្នូទើបไปយើងចង់ទៅមិនខាតមិនខានពាក្យចាស់កាយលោកថាធ្វើស្រែចង្ការស្ដាប់មហាសង្ក្រានធ្វើម្ដងទៅខាតធ្វើម្ដងទៀតបានធ្វើតាមប្រមាណប្រមើលទឹកភ្លៀងហើយប្តីប្រពន្ធឲ្យគយឲ្យគុណឲ្យបានទាត់ទៀងរឹកថ្លៃល្មមយករឹកថោកល្មមវៀងរូបល្អរឹកលៀងនាងកុំប្រសពណៃហើយស្ដាប់ឲ្យច្បាស់នេះពាក្យបញ្ច្រាស់អត្ថបត្តិរូបបើចឹងឆ្លើយគួបពេលវេលាអើក៏ខ្លីសូមសង្ហាណៃជ្រាបយល់ហើយបងប្អូនក្នុងសកលទ្វីបលោកីយើងរៀបយើងរាប់តាមបទចបៃនៃខ្លីសង្ហាណៃល្មមស្ដាប់បាទអីអើយអើសងមកបងវិញកុំឲ្យខាន យួនបញ្ជាក់ប្រាប់ប្អូនអស់សង្ស័យបងឲ្យប្អូនអស់សង្ស័យសន្តានញោមញាតគ្រប់ក្រុងគ្រប់ខេត្តគ្រប់ខណ្ឌក្នុងប្រទេសជាតិស្ដាប់បងប្រាជូនវេកញែកទាំង4វគ្គញាតប្រុសស្រីធ្វើស្រូវត្រូវមើលទាន់មានភ្លៀងអស់លោកអ្នកនាងជាទីមេត្រីគាត់បានបញ្ជាក់ថាมันមានធ្វើត្រឹមតែស្រូវអ្វីបើចង់ប្រកបការងារអ្វីទាន់ពេលវេលាដែលហុចឲ្យយើងត្រូវតែធ្វើទៅហុចព្រឹកធ្វើព្រឹកកុំចាំដល់ថ្ងៃអស់លោកអ្នក អ្នកស្ដាប់កុំសង្ស័យព្រោះបងប្រាជ្ញឈួនក៏ឆ្លើយត្រូវមិនខុសកើរឿងស្រែកច្រៀងតន់ចិត្តចង់គាត់បង្ហាញប្លង់ឲ្យគង់សង្ហាក៏ដូចជាបញ្យល់ដល់បងប្អូនអ៊ំមីងមីទូទាំងកម្ពុជាក្នុងរដ្ឋបរិយមិនត្រឹមតែច្រៀងឯណាបើតាមខ្ញុំយល់បើយើងប្រកបការតែបើចិត្តមិនចង់ធ្វើមិនកើតអីរៀនសូត្រអ្វីក៏ដោយចោះនិយាយរួមទាំងអស់អ៊ំប្រុសស្រីសុភាសិតលើកតែប៉ុណ្ណឹងសូមខន្តីឲ្យញាតិប្រុសស្រីគិតពិចារណាសង្ហាណៃអស់សង្ស័យសួរមកខ្ញុំរៀបបីចំឆ្លើយដោយដុំបងប្អូនទាំងឡាយអ្នកមុខអ្នកការភាសិតមាញ់នេះសង្ហាណៃបានថាបងប្អូនទាំងឡាយយទីស្នេហាអ្នកពេលហ្នឹងណាធ្វើស្រែទាន់មានភ្លៀងណាធ្វើស្រូវណាបាទសន្តិភាពមកដល់ហើយបងប្អូនទាំងឡាយយទីស្នេហាត្រូវមនីមនីស្ថាបនាគឺថាកុំរុំចាំពេលវេលាអីណៃអាយប្អូនណៃត្រង់នេះខ្ញុំកលៃកែបន្តិចក៏ប៉ុន្តែវាត្រូវភារកិច្ចចែកជូនសម្ដាតញាតខ្ញុំគ្រាន់តែបន្ថែមមួយម៉ាត់ដីពីរចងសាមគ្គីឥតមានឃ្លាតឲ្យបងប្អូនទាំងឡាយជននៃជាតិដូចបានស្ដាប់សັບវិចាកុំរាកុំរុងកុំបងអង្គរៀបដីរៀបពីព្រោះដល់ពេលសន្តិភាពដល់ពេលដំណាក់កាលដំណាក់កាលដែលយើងរួមគ្នាសាងទឹកដីឥឡូវឲ្យសង្ហាណៃជូនពរអបអរសាទរលាបងប្អូនអើយហើយពេលនេះមិនស្ងាត់អីសូនអ្នកនៃរៀបរំបន្តទៅទៀតគោលគំនិតនាយសង្ហាណៃជូនពរជូនជ័យដល់ញោមញាតទ្រង់ឯកឧត្តមអស់លោកអ្នកកាយកុំបីឃ្លាតមុននឹងឲ្យយើងបែកទៅបងប្អូនប្រងព្រាតញោមញាតចង់ស្ដាប់នាយសង្ហាណៃអីអើយអាអូនជូនពរទៅកុំសង្ស័យបងប្រៃជូនប្អូនគោរពតាមវិចារកំពុងតែវិភាសាថ្មិចនាទីចម្រៀងចបៃបងបានប្រកល់ឲ្យគង់សង្ហាណៃខ្ញុំជូនពរជូនជ័យមុននឹងបញ្ចប់គង់សង្ហាណៃសូមជូនពរលោកឯកឧត្តមលោកជំទាវអស់លោកនិងលោកស្រីខ្ញុំសូមជូនពរបងកងទ័ពមានភារកិច្ចជាប់ទាំងយប់ថ្ងៃខំការព្រាពីព្រំដែនបរិយទឹកដីអង្គរឲ្យគង់នៅសូមបងកងទ័ពគ្រប់អាត្មាបងបានសុខាតរៀងទៅ ប្រាជ្ញឈួនគងថ្ងៃខ្ញុំសូមជូនពរដល់បងប្អូនអ៊ំយាយតាញាតិមិត្តពូមីងគ្រប់អាត្មាក្មួយកមារាកមារីសូមឲ្យបានសុខទាំងថ្ងៃយប់កុំឲ្យមានជួបអាសន្នភ័យឈ្នះមាសត្រូវទិស8ទាំងយប់ទាំងថ្ងៃកុំឃ្លាតឡើយបងប្រាជ្ញឈួនគងថ្ងៃខ្ញុំសូមប្រណិប័តលើកហាត់គោរពលាញាតិហើយសូមនៅឲ្យសុខទុក្ខឲ្យសប្បាយខ្ញុំសូមលាហើយទាំងអាល័យអីខ្ញុំសូមលាហើយទាំងអាល័យលោកអ្នកនាងទើបបានស្ដាប់កំសាន្តជាមួយចម្រៀងចាប៉ីឆ្លងឆ្លើយក្រោមចំណងជើងថាធ្វើស្រែទាន់មេឃភ្លៀង